ចង្កេងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះ តែចង្កេងផ្ទះថ្ងៃណាភ្លឺដល់ផ្ទះអញ ក្បាលមកដុំអេតមុន ណែមីគេបាញ់អើយអញតាមដានឃើញមីមួយនោះមួយទៀតហើយវាតាក់ប្រុសប្តីគេទៀតហើយហងអើយអញសង្ស័យតែត្រដុំក្បាលមកដុំអេតគេទៅដឹងហង អូនឯងប៉ាន់ប្រច័នបងម៉េះដឹងបងឃើញអត់ គ្រៀបអើយមកពីអញស្រឡាញ់មិនអញប្រច័នក្បាលមកស្បែកជើងឥឡូវ អូននៅតែប្រចាំអញ្ចឹងយើងនៅឆ្ងាយគ្នាមួយរយៈសិនចុះ អឺអាគីបាញ់ កែអត់ធ្មត់មានដែនកំណត់ណា មើលវាអញ្ចឹងអញចោលនឹងអាត្រោះគ្រៀប អូយមីគេចាំបងយូរម៉េះកាមិនមកជួបអូនទេនេះ អេ អុយ តែប៉ុណ្ណេះបានដៃយើងហើយ ឃើញ អ្នកបងញ៉ាំក្រែមអត់ ញ៉ាំអត់ញ៉ាំទេ តែមួយអញញ៉ាំ បានហើយស្អែកយើងលេងលះគ្នា បងឯងកាលលេងប្រពន្ធបងឯងដាច់នេះអូនថានៅបងឯងទៅកូរ៉េនេះ បងចិត្តលេងហើយតើ អូបើបងឯងមិនលេងទេអូនបែកពីបងឯងហើយ អត់ទេកុំចឹងមើលបងខ្វះអីអត់បានទេណា ណែមីដែរអើយវាចង់នាំប្រុសគេទៅនៅកូរ៉េទៀតដល់ព្រោះតែប្តីវាលេងពីប្រពន្ធនោះមិនទាន់ដាច់ផងវានាំតកូរ៉េបាត់ បងពីណាគេនោះ បងខ្ញុំខ្វះ អូយម៉ែអាត្រោះគ្រៀបលេងអញតិនបានមួយថ្ងៃផងវាមិនដើរស្រីក្មេងបាត់អូយម៉ែអាត្រោះគ្រៀបពួកអាត្រោះគ្រៀបក្បាលគេចាស់នៅលេងដូចក្មេង ហើយលេងគ្នាហើយមិនចេះចាំចេះអីទៀតទេនេះ អញស៊ូថាមីស្រីណានោះសោះហងអើយលេងគ្នាម្សិលម៉ាញ់សោះថ្ងៃនេះដល់បន្តស្រីផ្សេងអាគីបាញ់ចង់គប់មកស្បែកជើងទេអាចោឆ្កែត្រគ្រាប់យន់នេះ និយាយថាពេលយើងឡើងទៅកូរ៉េយើងយកកូនភ្លោះហើយ យកប្រហែលទៅអូន យកពីរ បងថាយកបាយទៅហើយ បីក៏បីដែរបង អុយគួយតឡើងម៉េះ អឺនឹងស្អីបង តាមយ៉ាង នេះក៏ហួយប្រកូនតងជេនត្រកអត់គ្មានអៀនកលីខ្មាស់ឆ្អេះផ្លូវថត់ដូចជ្រុកមើលទីដូចសេះមើលតែគ្មានចំណេះល្ងងខខ្នានមួយចោះទៅខ្លួនមិនសំសាក់មុខមិនសំវត្តអាមិនសំខ្នាពិសេសម្ដងម្ដងក្នុងវត្តសត្វថ្មិញអាក្រក់មិនចាប់អាក្រក់ទាំងខ្នងទាំងក្លៅ ចង្កេងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះ តែចង្កេងផ្ទះថ្ងៃណាភ្លឺដល់ផ្ទះអញ យើងភ្ជាប់ពាក្យយូរហើយកាបងឯងរៀបការមួយអូននៅ បងឃើញនេះ ជួយណាសន្យាបងឯងថាយកកូនភ្លោះ3ឲ្យអូនហ៎ អូនគិតថាបងយល់ឯងមែនតើហើយដល់ថ្នាក់ប្រពន្ធកូនបងបងនៅចូលបានចោះទៅរឹមអូនឯងវិញនោះ អីចាំមិនថៃណា អូ